យថ្ងៃនេះហេញអត់ទេទៅមើលបដាល់ចប់មិញអឺនឹងពូមើលបដាល់ទៅមើលចប់ដូចគ្នាតាពេជ្រសម្បត្តិជាមួយនឹងសុកធីកាកាមែនតើទៅបើពូមើលតាំងពីទឹក1ដល់ទឹក5ទឹក1ទឹក2ទឹក3សុកធីវាយដាច់ផឹងហ្នឹងហើយបច្ចេកទេសរបស់សុកធីមានគ្រប់ដានហ្មងកដាប់ដៃជើងជង្គង់កែងអីបានទាំងអស់មានអីទៀត3ទឹកដាច់ផឹងអីមិញប្រសិនបើអានេះអ្វីដែលពូមើលឃើញប្រសិនបើពេជ្រសម្បត្តិចង់ផ្ដួលសុកធីលុះត្រាតែសុកធីស្លាប់អាហ្នឹងអូខេអាហ្នឹងនឹងឈ្នះហើយតែបើថាត្រឹមតែមកវាយមកទប់ឲ្យដល់ចប់ទឹក5គ្មានគីឡូអីមួយពេជ្រជាមួយសុកធីទេហើយសាច់វាយមិញយើងឃើញហើយសុកធីល្អល្អទាំងអស់ហ្មងតាំងពីទឹកមួយចឹងបានពូនិយាយមែនពូតាំងពីមុនការប្រកួតចាប់ផ្ដើមពូគិតឲ្យពូនិយាយមែនពូនៅតែស្រឡាញ់សុកធីកាកាចឹងពូធ្លាប់មើលសុកធីវាយតាំងពីវាយមួយថៃមែនតាំងពីសុកធីទៅវាយនៅថៃពូស្រឡាញ់ក្បាច់ស្រឡាញ់ការវាយរបស់សុកធីហើយអ្នកខាងកំពង់ធំមកអ្នកស្ទងពូប្រហើណាហ៊ានយកពេជ្រសម្បត្តិតឲ្យសុកធីដល់ពេលពូអត់ទេបាច់ចាំឲ្យតឡាំឡៃទេស្មើរួចប្រោយទេមកលៀនដូចគ្នាទេឈ្នះហ្នឹងហើយកីឡាចាំបាច់ទៅវិភាគអីច្រើននេះបាល់ទាត់ទៅយើងមើលជើងមើលអីមើលប្រវត្តិមើលអីអានេះយើងមើលទៅប្រវត្តិវាយប្រមាណដងមកហើយធ្លាប់ជួបពីណាគេចុងក្រោយប៉ុណ្ណឹងបាននិយាយមែនងាយបដៅអត់ទេទៅទឹកក្រោយទៅទឹក4ទឹក5ទឹក5នេះឃើញពេជ្រសម្បត្តិវាយតទៅសុកធីវិញតែបើក្នុងករណីសុកធីអត់ស្លាប់អាហ្នឹងដល់សុកធីលើកពានហើយសុកធីឈ្នះហើយអញ្ចឹងដូចអាញាកដា3រូបលើកលទ្ធផលចៅក្រមទី1ចៅក្រមទី2ចៅក្រមទី3លើកលទ្ធផលអញ្ចឹង97 98 97 98មានអីទៀតបើ3ចៅក្រមឲ្យបន្ទុក98ទៅសុកធីអីលុយទៀតហើយតែបរ៉ូស៊ីវាអញ្ចឹងឯងទៅឲ្យឆ្លាតម្សិលរៀលម៉ាឌ្រីតអូខេបដាល់ពូមិនអ្នកលេងទេបដាល់លេងកាហ្វេទេ50 60ម៉ឺនបលាននេះគាត់ទុកចាក់សាំងឡានទាំងអីកាហ្វេកាទៀវអីតែប៉ុណ្្នឹងទេពូគ្មានអីទៅយកធ្វើរបរទេអានេះយើងលេងសប្បាយគ្នាឯងទេក្នុងក្រុមការងារទេហើយគុណខ្មែរយើងឃើញបងប្អូនយើងគ្រប់គ្រងច្រើនណាស់មិននិយាយមែនទៅ 300k ជាងសាហាវខ្លាំងណាស់គុណខ្មែរនៅតែផ្ទុះនៅតែគ្រប់គ្រងអញ្ចឹងអាហ្នឹងហើយបានធ្វើឲ្យអ្នកគ្រប់គ្រងទស្សនិកជនគាត់អស់ចិត្តគាត់ពេញចិត្តជាមួយនឹងការកាត់សេចក្តីមិនលំអៀងហើយកាត់ធ្វើឲ្យពួកគាត់អស់ចិត្តហ្មងទោះបីពេជ្រសម្បត្តិចាញ់ដោយបន្ទុកក៏ពួកគាត់ទទួលយកអានេះទទួលយកដោយសប្បាយចិត្តវាអត់មានរឿងចម្រុងចម្រាស់អត់មានបញ្ហាអីកើតឡើងក្រោយចប់ការប្រកួតនេះអាហ្នឹងបានគេហៅថាការកាត់សេចក្តីប្រកបដោយវិជ្ជាជីវៈហើយនឹងច្បាប់គុណខ្មែរសួស្តីស៊ីតោហៀតមិនអត់មកយកអាយចឹងពូទុកឲ្យទៅឥឡូវយើងចូលដល់រឿងទី2ពូនិយាយមែនមកថ្ងៃនេះពូដូចអៀងឡើងមែនតាចុងខែទៅថត MV ជាមួយថេណាឲ្យ Classy Watch ទៅសាកថ្ងៃមុនសាកស្អីគេសាកអាស្អីគេ Lambo ស្អីគេនោះ STO អានោះសាកបានតិចវាជីក្នុងក្រុងមកដល់ថ្ងៃមិញ stream ខាហៅពូទៅសាកមើលអា015នេះ Hurricane វពេញដៃល្អផ្លូវលឿនលឿនពូជន់កងត350ម៉ែឡើងចេះញ័រចេះ350ចង់បើកបាយនៅហ្វាស់ណាញថ្ងៃមិញនិយាយមែនតើទៅដូចទៅកំពង់សោមផឹកកាហ្វេហើយមកវិញមកកែវ25នាទីទៅមក25នាទីទៅ25នាទីមកបើកធម្មតាកុងទ័រ330 350មើលទេសភាពមើលអាយមើលឆ្វេងមើលស្ដាំទៅឆ្លើយអីតបអីពូឯងពូនិយាយទៅពូមើលងាយឯងហើយនៅបានត្រឹមហិតផ្សែង Lambo ហ្នឹងឯងហើយរឿងមួយទៀត នឹងរឿងដែលពូសប្បាយចិត្តជាងគេចុះបើយើងត្រូវមួយប្រពន្ធវិញយើងមិនសប្បាយចិត្តដូចពូធ្លាប់និយាយថាពូចាញ់គាត់តែម្នាក់ពូមានអីត្រូវខ្លាចបើចាញ់មនុស្សស្រីដែលយើងស្រឡាញ់គាត់ថាមនុស្សប្រុសយើងសម្រាប់តែខុសទេអញ្ចឹងដើម្បីប្រពន្ធដើម្បីមនុស្សដែលយើងស្រឡាញ់កុំឯងពេលមានគ្រួសារទៅដឹងហើយបើសិនបើពូខ្លាំងគាត់ខ្លាំងពូយើងគឺបែកគ្នាហ្មងពូយើងគឺចប់សពគ្រប់ពូយើងគឺដើរផ្លូវរៀងខ្លួនតែប្រសិនបើពូបន្ទន់អីយ៉ាបបន្តិចគាត់ថយបន្តិចអូខេចំណងស្នេហាប្តីប្រពន្ធនឹងគឺកើតឡើងដូចដើមនេះអ្វីដែលពូចង់និយាយចុះឥឡូវពូប្រាប់ទៅគេឆ្ងល់គេសួរឥឡូវពូប្រាប់ទៅថាពូនិងប្រពន្ធពូជាគ្នាវិញហើយធ្វើជាកូនប្រុសហើយធ្វើសូនសាញអញ្ចឹងចប់ហើយដើម្បីសេចក្តីសុខខ្លួនឯងទៅស្ដាប់អ្នកដទៃអ្នកជុំវិញចប់ហើយសួស្តីបងស្រីវុធគេឥឡូវស្វីតមកអត់ទេមួយរយៈនេះពូជោគជ័យខ្លាំងទាំងការងារទាំងជីវិតអត់ទេពូចង់បានបែបហ្នឹងវាភេងហ្មងពីដើមឡើយពូចេះគិតថាអញប៉ុណ្ណឹងដែលអត់មួយយកមួយទៀតតែអត់បានទេពូអាចវាប្រឆាំងមួយបីដងប្រឆាំងមួយអារម្មណ៍ហ្នឹងពិបាកពូនិយាយត្រង់ហ្មងពូគាត់គឺជានារីទី1ស្ត្រីទី1ដែលពូក្រាបក្បាលដល់ប្រទេសការពេញច្បាប់ចាស់ទុំនឹងលឺអញ្ចឹងបានពូចង់រក្សាចំណងហ្នឹងឲ្យដល់ទីបញ្ចប់ហើយវាជាធម្មតាទេបើរឿងគ្រួសារវាតែងតែមានប៉ះទង្គិចនេះដូចចានក្នុងរាវអញ្ចឹងពេលក្មួយឯងមានគ្រួសារទៅដឹងហើយសំខាន់យើងសម័យខ្លួនទាំងពីរយើងយល់គ្នាអត់យើងស្ដាប់គ្នាអត់កុំស្ដាប់អ្នកក្រៅកុំស្ដាប់អ្នកដទៃពូមិនផុសរូបតែឯងថាមនុស្សប្រុសយើងចាំតែខុសទេគេហើយឲ្យគាត់ឈ្នះតាបើហើយគាត់មើលទៅលះបង់ដើម្បីមនុស្សស្រីដែលយើងស្រឡាញ់ឲ្យគាត់ឈ្នះឲ្យគាត់សប្បាយចិត្តឲ្យគាត់មានស្នាមញញឹមម៉ែខ្លាចឲ្យនឹងធ្វើបើឯងចង់ខ្លាំងឯងគិតថាឯងខ្លាំងឯងប៉ុណ្ណឹងដែរទៅចែកផ្លូវរៀងខ្លួនទៅចែកចានចែកឆ្នាំងទៅអត់ទេពូវាមិនចង់ចំណាយពេលវេលាចេះនិយាយមែនទៅពូវាមិនចង់ចំណាយពេលវេលាវាចង់បានន័យថាការម្ដងហើយទៅការម្ដងទៀតពូឲ្យគិតមើលទៅពូចិត្ត40អញ្ចឹងពូមិនចង់ប្រើពេលវេលានឹងមួយហើយមួយទៀតពីរហើយពីរទៀតអត់ទេអញ្ចឹងបំណាច់ទៅនឹងបានក្រាបក្បាលដល់កតេការជាមួយគ្នាអញ្ចឹងពូចង់ប្រើពេលវេលានិស័យនឹងឲ្យអស់ហ្មង